នៅពេលនេះសូមស្វាគមន៍ប្រិមិត្តជួបជាមួយអ្នកស្រីដែលលិនសេឡាមួយផ្លែតសិននាំមកនៅព្រះបន្ទូលលើកទឹកចិត្តខ្លីដែលឆ្លុះបញ្ចាំងពីបរិទេសស្រឡាញ់និងការថែរក្សាដែលមកពីព្រះអង្គប្រែសម្រួលសម្លេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសូមស្វាគមន៍ប្រិមិត្តមកកាន់នាទីពាក្យលើកទឹកចិត្តក្រុមប្រធានបទតើអ្នកច្បាស់ទេថាអ្នកនឹងទៅស្ថានសួគ៌ ខ្ញុំមិនចង់ឲ្យអ្នកអានឬស្ដាប់ព្រះបន្ទូលលើកទឹកចិត្តរបស់ខ្ញុំហើយមិនប្រកាសចិត្តថាអ្នកនឹងទៅស្ថានសួគ៌នៅពេលដែលអ្នកស្លាប់ទៅនោះឡើយនេះជាកិច្ចការដ៏សំខាន់ណាស់ដែលអ្នកត្រូវដឹងយ៉ាងច្បាស់អនាគតដ៏អស់កល្បរបស់អ្នកអាស្រ័យលើការដែលអ្នកមានទំនាក់ទំនងដែលផ្ទាល់ជាមួយព្រះយេស៊ូវព្រោះទំនាក់ទំនងនេះកំណត់ពីកន្លែងដែលអ្នកនឹងត្រូវចំណាយពេលអស់កលជានិច្ច ដូច្នេះមេរៀនថ្ងៃនេះផ្ដោតសំខាន់លើគំនិតមួយនេះតើអ្នកដឹងយ៉ាងច្បាស់ប្រកបដែរឬទេថាអ្នកមានទំនាក់ទំនងផ្ទាល់ជាមួយព្រះយេស៊ូវបទគម្ពីរមួយដែលខ្ញុំចូលចិត្តហើយក៏ប្រាប់យើងអំពីរបៀបប្រកបចិត្តថាយើងបានសង្គ្រោះនិងចំណាយពេលអស់កលជានិច្ចជាមួយព្រះយេស៊ូវគឺបទគម្ពីររ៉ូម ចំពុក10ខ របួនព្រះគម្ពីរបានចែងថាព្រោះបើមាត់អ្នកប្រកាសថាព្រះយេស៊ូវជាព្រះអង្គម្ចាស់ហើយជឿក្នុងចិត្តថាព្រះបានប្រោសឲ្យព្រះអង្គមានព្រះជន្មរស់ពីស្លាប់ឡើងវិញនោះអ្នកនឹងបានសង្គ្រោះមានជំហានចំនួន 2 ទី 1 មាត់អ្នកប្រកាសថាព្រះយេស៊ូវជាព្រះអង្គម្ចាស់ហើយជំហានទី 2 ជឿក្នុងចិត្តថាព្រះបានប្រោសឲ្យព្រះយេស៊ូវមានព្រះជន្មរស់ពីស្លាប់ឡើងវិញ ជំហានទាំងពីរនេះនឹងធ្វើឲ្យមានការផ្លាស់ប្ដូរពីកន្លែងដែលអ្នកត្រូវចំណាយពេលអស់កលជានិច្ចព្រះយេស៊ូវបានស្ដាប់ជាទីមេត្រីតើអ្នកបានធ្វើចំណុចទាំងពីរនេះហើយឬនៅប្រកាសនឹងជឿអ្នកឃើញទេព្រះយេស៊ូវបានយាងមកកាន់ផែនដីនេះហើយសឹកគត់នៅលើឈើឆ្កាងដើម្បីបង់ថ្លៃសម្រាប់អំពើបាបរបស់អ្នកដើម្បីឲ្យអ្នកបានទទួលការអត់ទោស មានទំនាក់ទំនងជាមួយទ្រង់ជាដំបូងទ្រង់ចង់ឲ្យយើងប្រកាសចេញដោយទទួលស្គាល់អ្វីដែលទ្រង់បានធ្វើសម្រាប់យើងនិងប្រកាសថាទ្រង់ជាព្រះអម្ចាស់នៃជីវិតរបស់យើងហើយជាជំហានទី 2ទ្រង់ចង់ឲ្យយើងជឿថាទ្រង់មិនបន្តសុគតក្រោយពេលគេឆ្កាងទ្រង់នោះឡើយប៉ុន្តែទ្រង់បានរស់ឡើងវិញពីសុគតនៅ 3 ថ្ងៃក្រោយមក ត្បិតនេះជាអ្វីដែលប្រវត្តិសាស្ត្របានចែងទុកខ7:7ដល់នៃការធានាដល់យើងថាត្បិតយើងបានសុចរិតដោយមានចិត្តជឿហើយបានសង្គ្រោះដោយមាត់ប្រកាសប្រាប់ព្រះមេស្តាជាទីមេត្រីតើអ្នកចង់ប្រកាសចិត្តថាអ្នកនឹងត្រូវទៅស្ថានសួគ៌ដែរឬទេពេលដែលតកតងនឹងព្រះយេស៊ូវអ្វីដែលមាត់អ្នកប្រកាសហើយអ្វីដែលចិត្តអ្នកជឿ ពិតជាសំខាន់ខ្លាំងណាស់ចូលធ្វើវាឲ្យហើយថ្ងៃនេះអំបញ្ញមិញលោកអ្នកទើបតែបានស្ដាប់ព្រះបន្ទូលលើកទឹកចិត្តខ្លីតាមរយៈអ្នកស្រីដែលលិនសិលាសម្រួលសំឡេងជាភាសាខ្មែរដោយអ្នកនាងឌួងម៉ាណាសម្រាប់ព័ត៌មានបន្ថែមឬចង់ស្វែងរកធនធានផ្សេងទៀតសូមចូលទៅកាន់គេហទំព័រ www.guidelines.org បើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះកម្មវិធីនេះសូមគ្រាន់តែផ្ញើ email ទៅកាន់ info@guidelines.org សូមអគុណសូមព្រះប្រទានពរ